ស្ពានខ្ពស់ជាងគេនៅកម្ពុជាបាទសម្រាប់បានការសាងសង់មកជាង 41% ហើយគណៈផ្លូវជាតិលេខ10សម្រាប់បានការសាងសង់មកជាង 83% ឯនោះបាទគម្រោងបក្រាស្ថាបនាផ្លូវជាតិលេខ10ដែលតបជាប់បក្រាខេត្តចំនួន3បាទរួមមានបក្រាខេត្តបាត់ដំបងពោធិ៍សាត់និងខេត្តកោះកុងសម្រាប់បានការសាងសង់ជាង 83% ហើយបាទគិតត្រឹមដំណាច់ខែឧសភាឆ្នាំ2024នេះជាមួយគ្នានេះបាទការសាងសង់ស្ពានខ្ពស់ជាងគេប្រវែង530ម៉ែត្រក៏សម្រាប់បានបក្រាជាង 41% ដែរហើយស្ពាននេះបាទក្រុងនឹងដាក់ឲ្យដំណើរការបក្រាប្រះប្រាសាក់លបងនៅចុងខែមីនាបាទឆ្នាំ2025ខាងមុខនេះនេះបើតាមបាទការបញ្ជាក់របស់ក្រសួងសាធារណការដឹកជញ្ជូនហើយបានបន្ថែមថានៅរដូវវស្សានេះបាទផ្លូវជាតិលេខ10នេះប្រជាពលរដ្ឋអាចធ្វើដំណើរបក្រាបានដោយរលូនតែត្រូវមានការប្រុងប្រយ័ត្នដោយសារតែកំណាត់ផ្លូវខ្លះហ្នឹងនៅជាគ្រោះក្រហមដល់ហើយទេនឹងកំណាត់ផ្លូវខ្លះទៀតអាចរអិលដោយអន្លើបាទខ្លាដោយមានបាក់ភ្លៀងធ្លាក់មកខ្លាំងផងដែរបាទពេលមានភ្លៀងធ្លាក់ផងដែរគួរបញ្ជាក់ផងដែរថាបាទផ្លូវជាតិលេខ10នេះបាទជាប្រភេទផ្លូវបាទកម្រិតបាទថ្នាក់ទី3បាទក្រាលកៅស៊ូពីស្ទប់មានប្រវែងផ្លូវបាទក្រាលសរុបជាង198គីឡូម៉ែត្រនិងទទឹងបក្រា9ម៉ែត្រហើយគម្រោងសាងសង់ផ្លូវនេះមានរយៈពេលបាទ66ខែដែលបានចាប់ផ្ដើមមកការសាងសង់មកកាលពីថ្ងៃទី18ខែធ្នូបាទឆ្នាំ2019មកម្លេះហើយគ្រោងនឹងបញ្ចប់ការសាងសង់បាទនៅខែមិថុនាបាទឆ្នាំ2025ខាងមុខនេះបាទ